លទ្ធភាពនៃការអូសបន្លាយសង្គ្រាមនៅក្នុងប្រទេសអ៊ីរ៉ង់នេះបាទលោករីណាលោក Donald Trump បានលើកឡើងថាអាមេរិកអាចបញ្ចប់សង្គ្រាមនៅអ៊ីរ៉ង់ពី2សប្តាហ៍ឬក៏ទៅ3សប្តាហ៍ទៀតតាមមើលទៅសង្គ្រាមនេះអាចចប់ដោយការលើកឡើងរបស់លោក Donald Trump ដែរឬទេបាទក្រោយពីសង្គ្រាមបានផ្ទុះឡើងកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2026កន្លងទៅនេះគឺលោក Trump បានលើកឡើងដែរថាសង្គ្រាមនេះអាចបញ្ចប់ទៅក្នុងរយៈពេល4សប្តាហ៍ឬថា1ខែឬអាចលើសនោះបន្តិចឥឡូវនេះ1ខែកន្លងផុតទៅហើយអញ្ចឹងបើមើលពីទំនោរហើយក៏ដូចជាសម្ពាធនៃការរិះគន់នឹងការតវ៉ានានាពីប្រជាពលរដ្ឋសហរដ្ឋអាមេរិកលោក Trump ហាក់ដូចជាមានបំណងពិតប្រាកដក្នុងការបញ្ចប់សង្គ្រាមនេះក្នុងរយៈពេល2ទៅ3សប្តាហ៍មែនលោកបាននិយាយថាឥឡូវនេះគឺអាមេរិកកំពុងតែបញ្ចប់ការងាររបស់ខ្លួនដែលនៅសេសសល់ថាក្នុងរង្វង់2សប្តាហ៍ឬអាចលើសនេះបន្តិចដើម្បីបញ្ចប់ការវាយប្រហារហើយលោកមិនធានាថានឹងឲ្យបើកច្រកសមុទ្រហោមទេអ្នកណាចង់បើកឆ្លងកាត់ចង់ទៅទិញប្រេងអីជាដើមគឺទៅខ្លួនឯងទៅនេះគឺការលើកឡើងរបស់លោក Trump ដោយអំពាវនាវឲ្យសម្ព័ន្ធមិត្តអឺរ៉ុបរួមទាំងប្រទេសចិនផងថាបើចង់បានប្រេងទៅយកខ្លួនឯងទៅយកនាវាទៅឲ្យការពារខ្លួនឯងចុះសហរដ្ឋអាមេរិកគឺបញ្ចប់បេសកកម្មប្រតិបត្តិការសឹករបស់ខ្លួននៅក្នុងប្រទេសអ៊ីរ៉ង់ក្នុងរយៈពេលដ៏ខ្លីខាងមុខនេះហើយក៏ស្របនឹងការថាថាបាយរបស់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Marco Rubio ក៏លើកឡើងក្នុងរយៈពេលខ្លីនេះសហរដ្ឋអាមេរិកនឹងបញ្ចប់ហើយដំណាក់កាលចុងក្រោយគឺជាពេលវេលាសំខាន់បំផុតចាំបាច់បំផុតដែលសហរដ្ឋអាមេរិកត្រូវតែបញ្ចប់បេសកកម្មនោះគឺកំទេចនៅរាល់ហេដ្ឋារចនាសម្ព័ន្ធយោធាឬហៅថាសមត្ថភាពយោធាអ៊ីរ៉ង់ដែលនៅសេសសល់លោក Pete Hegseth រដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកក៏បានធ្វើសន្និសីទសារព័ត៌មានកាលពីម្សិលមិញដោយសាទរនៅការធ្វើអត្ថាធិប្បាយរបស់លោក Trump នៅលើបណ្ដាញសង្គមទូសូសលរបស់លោកដែរប៉ុន្តែគ្រាន់តែគេបារម្ភថាសង្គ្រាមផ្ទុះឡើងដោយភាគីចំនួន2ឬ3ឥឡូវនេះគឺអ៊ីស្រាអែលសហរដ្ឋអាមេរិកមកភាគីជាមួយនឹងអ៊ីរ៉ង់អញ្ចឹងខ្លាចថាដូចពាក្យគេថាសង្គ្រាមចាប់ផ្ដើមនៅពេលដែលគេចង់ប៉ុន្តែបញ្ចប់មិនមែនពេលដែលគេចង់ទេគឺសំខាន់លើភាគីម្ខាងទៀតថាតើភាគីម្ខាងទៀតនឹងបញ្ចប់សង្គ្រាមនេះឬក៏យ៉ាងណាដូច្នេះជារួមទៅគឺចេតនារបស់លោក Trump ហាក់ដូចជាបង្ហាញពីចំហថានឹងបំផ្លិចបំផ្លាញឬថាវាយកំទេចឬក៏កាត់បន្ថយនៅសមត្ថភាពយោធាអ៊ីរ៉ង់បន្ថែមទៀតហើយអាចនឹងចាក់ចេញពីសង្គ្រាមនេះបានដោយលោកមិនធានានៅត្រាំត្រែងវាយប្រហារតាក់ទងទៅនឹងការបើកច្រកសមុទ្រហោមទេនេះគឺជាការធ្វើអត្ថាធិប្បាយរបស់លោក Trump ប៉ុន្តែត្រង់ថាធានា 100% ក៏លោក Trump ប្រើពាក្យថាអាចដែរមិនមែនថាត្រូវតែបញ្ចប់ 100% នៅពេលនោះទេម្យ៉ាងទៀតលោកថាមិនចាំបាច់មានកិច្ចព្រមព្រៀងសន្តិភាពដែលលោកបានអះអាងកន្លងមកឬក៏ការចង់បានកិច្ចព្រមព្រៀងជាមួយអ៊ីរ៉ង់ហ្នឹងក៏មិនបាច់ដែរនៅពេលដែលអ៊ីរ៉ង់ខ្ទេចខ្ទីអស់ហើយគឺសហរដ្ឋអាមេរិកនឹងត្រូវចាក់ចេញម្យ៉ាងទៀតគឺយើងឃើញសញ្ញាខ្លះដែលថាអ៊ីរ៉ង់ពិតមែនបានត្រៀមខ្លួនរយៈពេលវែងមែនប៉ុន្តែក៏អ៊ីរ៉ង់បង្ហាញពីសញ្ញាថាឲ្យតែសត្រូវធានាថាឈប់វាយទៀតគឺអ៊ីរ៉ង់អាចឈប់បានដែរបាទដោយសារតែសង្គ្រាមនេះពាក់ព័ន្ធនឹងអ៊ីស្រាអែលដែរបាទរួមគ្នាតាំងពីថ្ងៃ28កុម្ភៈមកអាមេរិកនិងអ៊ីស្រាអែលឥឡូវបើសិនជាអាមេរិកដើរចេញចូលអ៊ីស្រាអែលវិញចំហយ៉ាងណាដែរលោករីណាបាទអ៊ីស្រាអែលកន្លងមកនៅពេលដែលលោក Trump ថាអាចនឹងបញ្ចប់រយៈពេល1ខែឬក៏លើសពី1ខែអ៊ីស្រាអែលកន្លងមកក៏ធ្លាប់លើកពីអញ្ចឹងដែរថានៅពេលដែលអ៊ីស្រាអែលសម្រេចគោលដៅគឺទី1បំផ្លាញហេដ្ឋារចនាសម្ព័ន្ធនុយក្លេអ៊ែរឬថារោងចក្រថាមពលនុយក្លេអ៊ែរកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ឲ្យខ្ទេចខ្ទីអស់ទី2គឺកម្មវិធី missile ballistic របស់អ៊ីរ៉ង់នេះគឺអ៊ីស្រាអែលត្រូវតែកំទេចឲ្យអស់ទី3គឺការបញ្ចប់ការគ្រប់គ្រងរបស់អ៊ីរ៉ង់លើក្រុមសកម្មយុទ្ធនានានៅក្នុងតំបន់មជ្ឈមបូព៌ាប៉ុន្តែក៏គេមើលឃើញដែររយៈកាលកន្លងមកនេះគឺអ៊ីស្រាអែលមានការបារម្ភខ្លាំងខ្លាចថាលោក Trump ដកខ្លួនចេញឆាប់ពេកពីសង្គ្រាមនៅមជ្ឈមបូព៌ាដោយសារតែឥឡូវនេះការវាយប្រហារសងសឹកពីប្រទេសអ៊ីរ៉ង់មិនទាន់ថមថយទេបើទោះជាអ៊ីរ៉ង់ក្តីសហរដ្ឋអ៊ីស្រាអែលក្តីសហរដ្ឋអាមេរិកក្តីថាសមត្ថភាពនៃការវាយបករបស់អ៊ីរ៉ង់ចុះខ្សោយក៏ដោយប៉ុន្តែអ៊ីរ៉ង់រយៈកាលចុងក្រោយនេះគឺហាក់ដូចជាវាយប្រហារខ្លាំងរួមទាំងកូនចៅពីក្រុមទៀតគឺមកក្រុមខាង Hezbollah ផងខាង Houthi ផងព្រឹកមិញនេះគឺចាប់ផ្ដើមបាញ់មីស៊ីលពីក្រុម Houthi នៅក្នុងប្រទេសយេម៉ិនទៅកាន់អ៊ីស្រាអែលដែរអញ្ចឹងអ៊ីស្រាអែលអាចថានឹងអូសបន្លាយពេលវេលាឬក៏ស្នើសុំដោយហេតុផលណាមួយឲ្យបន្ថែមពេលវេលាបន្តិច
ដោយគ្រាន់តែអ៊ីរ៉ង់ឥឡូវនេះអាចចង់បានត្រឹមតែថាកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់វាត្រូវខ្ទេចខ្ទាំអស់ទៅហើយមួយផ្នែកទៀតអាចថាអ៊ីរ៉ង់ត្រូវការពេលវែងដើម្បីពង្រឹងសមត្ថភាពឡើងវិញជាការគម្រាមកំហែងដល់អ៊ីស្រាអែលក៏វាត្រូវការយូរពេលដែរអញ្ចឹងអាចថាមានកិច្ចព្រមព្រៀងណាមួយដែលចាំបាច់កុំឲ្យអ៊ីរ៉ង់ប្រកាន់ចំហអរិយភាពចំពោះអ៊ីស្រាអែលមានន័យថាអាចរាប់អានគ្នាឬក៏ជាប្រទេសដែលមិនបំពេញគ្នាទៅវិញទៅមកនៅថ្ងៃអនាគតគឺក្នុងកម្រិតប៉ុណ្នេះហើយអ៊ីស្រាអែលក៏អាចយល់ព្រមប៉ុន្តែឥឡូវនេះគឺអ៊ីស្រាអែលមិនទាន់អត្ថាធិប្បាយទេក្រោយការលើកឡើងរបស់លោកត្រាំជាបន្តបន្ទាប់អ៊ីស្រាអែលក៏នៅស្ងៀមប៉ុន្តែគេដឹងច្បាស់ថាអ៊ីស្រាអែលគឺនៅចង់អែអង្គកិច្ចគុកដើម្បីអស់សហរដ្ឋអាមេរិកឬក៏ទាញក្រៀកសហរដ្ឋអាមេរិកឲ្យបន្តទៀតដើម្បីសម្រេចគោលដៅរបស់ខ្លួនគឺការបំបាក់សមត្ថភាពអ៊ីរ៉ង់ផ្នែកយោធានឹងឲ្យបានច្រើនជាងនេះនោះអ៊ីស្រាអែលអាចព្រមហើយក៏សាទរចំពោះការបញ្ចប់សង្គ្រាមនេះបានបាទមួយវិញទៀតចំណុចដែលគួរឲ្យបារម្ភដែររឿងស្ថានភាពនៅមជ្ឈិមបូព៌ាផ្ទាល់លោករីណាបើសិនជាអាមេរិកដកខ្លួនចេញទៅតាមមើលទៅភ្លើងសង្គ្រាមនៅលើតំបន់មជ្ឈិមបូព៌ាទាំងមូលនេះអាចរលត់ទៅតាមនឹងដែរទេពីព្រោះថាចាប់អារម្មណ៍ដល់បណ្ដារដ្ឋឈូងសមុទ្រដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកកន្លងមកមានមូលដ្ឋានយោធាអាមេរិកក្នុងប្រទេសទាំងអស់ក្នុងជាដើមមកបន្តអំពាវនាវដល់សហរដ្ឋអាមេរិកថាឲ្យធ្វើយ៉ាងណាបំបាក់អ៊ីរ៉ង់ឲ្យបានគំទាន់អាចឈប់នៅក្នុងពេលនេះអញ្ចឹងតើនេះវាអាចជាសញ្ញាមួយដែលថាតាមមើលទៅបើសង្គ្រាមអាមេរិកដកខ្លួនចេញសង្គ្រាមមជ្ឈិមបូព៌ាអាចនៅបន្តឆេះតទៀតថាវាអាចទៅអញ្ចឹងទេបាទតាមមើលគឺសហរដ្ឋអាមេរិកមិនអាចដើររុយតែម្នាក់ឯងទេដោយសារតែប្រទេសទាំងនោះក៏រងគ្រោះខ្លាំងហើយអរិយភាពរវាងប្រទេសទាំងអស់ហ្នឹងជាមួយនឹងអ៊ីរ៉ង់ក៏រីកធំដែរមានន័យថាបំផ្លិចបំផ្លាញគ្រប់ហេដ្ឋារចនាសម្ព័ន្ធមិនត្រឹមតែផ្នែកធម្មពលផ្នែកថាទីតាំងយោធាអីទេគឺវាប្រហារដល់អាកាសយានដ្ឋានជាច្រើនទៀតនៅក្នុងប្រទេសទាំងអស់នោះដូច្នេះវាស្របទៅនឹងការធ្វើអត្ថាធិប្បាយមួយដែររបស់រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកអាបាសអារ៉ាគីនឹងក៏បានលើកឡើងក្នុងកិច្ចសម្ភាសន៍កាលពីម្សិលមិញថាការចរចាគឺជាពេលវេលាដែលឬក៏នៅពេលដែលប្រទេសពីរឆ្លោះគ្នាហ្នឹងគឺមកជជែកគ្នាដើម្បីសម្រេចបានកិច្ចព្រមព្រៀងអាហ្នឹងបានគេហៅថាចរចាហើយលោកត្រាំនិយាយតែម្នាក់ឯងគេមិនមែនហៅចរចាទេប៉ុន្តែយ៉ាងណាក៏ដោយលោកបានទទួលស្គាល់ហើយថាលោកបានទទួលសារពីលោក Steve Witkoff ដែលផ្ញើមកហើយនឹងប្រទេសអន្តរការីអញ្ចឹងបើសិនជាចរចាមានន័យថាសង្គ្រាមឬក៏ធានាឲ្យបាននៅការបញ្ចប់សង្គ្រាមជាស្ថាពរអានេះគឺទើបហៅថាចរចាបញ្ចប់សង្គ្រាមហៅកិច្ចព្រមព្រៀងលោកបេសិកានប្រធានាធិបតីអ៊ីរ៉ង់កាលពីម្សិលមិញក៏និយាយដែរថាអ៊ីរ៉ង់មានឆន្ទៈចាំបាច់មួយក្នុងការបញ្ចប់សង្គ្រាមនេះដែរឲ្យតែសត្រូវនឹងធានាថាមិនវាយប្រហារទៀតទេអញ្ចឹងបើសិនជាការដើរចេញរបស់សហរដ្ឋអាមេរិកដោយមិនបានចុះកិច្ចព្រមព្រៀងណាមួយក្នុងការធានានៅសន្តិភាពក្នុងតំបន់ទាំងមូលនេះគឺរងចង់បានថាបើសិនជាបញ្ចប់សង្គ្រាមនេះទៅត្រូវមានកិច្ចព្រមព្រៀងរួមមួយថាតំបន់ទាំងមូលត្រូវតែមានសន្តិសុខស្ថិរភាពនិងសន្តិភាពពេញលេញហើយក៏ជាបំណងប្រាថ្នារបស់ប្រទេសដទៃទៀតថារដ្ឋឈូងសមុទ្រដែរបើសិនជាគ្មានកិច្ចព្រមព្រៀងអញ្ចឹងការប្រើប្រាស់វោហារឌឺដងនិងគេហៅថាការគម្រាមកំហែងដល់យោធាវានៅតែកើតមានដូច្នេះបើលោកត្រាំចាក់ចេញក៏គេត្រូវតែគិតឃើញថានឹងអាចដើរតាមលំអានឬក៏យកនៅគំនិតដូចផ្ដើម5ចំណុចរបស់ចិននិងប៉ាគីស្ថានដែលបានលើកឡើងហើយឈានឆ្ពោះទៅរកការចរចាបញ្ចប់សង្គ្រាមនេះបានមិនមែនចង់ឈប់ដើររុយតែម្នាក់ឯងទេគឺផលប្រយោជន៍សហរដ្ឋអាមេរិកក៏ច្រើននៅក្នុងតំបន់មជ្ឈមបូព៌ាដែរដែលឥឡូវនេះកងឆ្មាំបដិវត្តអ៊ីរ៉ង់ក៏បានប្រកាសដាក់គោលដៅទៅលើទីតាំងទាំងនោះដោយចាត់ទុកថាជាគោលដៅស្របច្បាប់អ៊ីរ៉ង់វាយអត់ខុសអញ្ចឹងនេះគឺជាការគិតគូរដែរប្រសិទ្ធធ្វើត្បិតតែលោកត្រាំថាចាប់ហើយចាក់ចេញក៏ដោយក៏មិនអាចចាក់ចេញដោយមិនបានចរចាដោយមិនបានវិភាសាត្រូវតែពលុតមើលថាតើភ្លើងនេះវាលុតនៅសល់តែល្ងើកលែងមានដែរវានៅសល់តែផេះទេតែបើមាននៅតិចតួចមិនទាន់ចប់អញ្ចឹងសង្គ្រាមតំបន់មជ្ឈមបូព៌ានេះมันអាចផុតរលត់ទៅទាំងស្រុងទេបើគ្មានកិច្ចព្រមព្រៀងសន្តិភាពរវាងភាគីពាក់ព័ន្ធដោយការលើកឡើងក្នុងគំនិតដូចតាម5ចំណុចរបស់ចិននិងប៉ាគីស្ថានហ្នឹងបាទសូមអរគុណលោករីណាយើងបន្តតាមដានបន្តទៀតអំពីស្ថានភាពជារួមនៅតំបន់មជ្ឈមបូព៌ានេះថាតើសង្គ្រាមនេះតាមមើលទៅអាចនឹងចប់ពី2ទៅ3សប្តាហ៍ដោយការលើកឡើងរបស់លោក Donald Trump ដែរឬអត់ជម្រាបលាបាទអរគុណ
ទូរទស្សនិកជនសហរដ្ឋអាមេរិកបានលើកឡើងថាសង្គ្រាមអ៊ីរ៉ង់នៅពេលនេះគឺស្ថិតនៅក្នុងដំណាក់កាលមួយមានភាពដាច់ណាត់ខ្លាំងគណៈអ៊ីរ៉ង់គំរាមលើអាជីវកម្មអាមេរិកក្នុងតំបន់រដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកលោក Pete Hegseth បានលើកឡើងនៅថ្ងៃអង្គារទី31មីនាឆ្នាំ2026ម្សិលមិញនេះថាប៉ុន្មានថ្ងៃខាងមុខទៀតនេះនៅក្នុងសង្គ្រាមប្រឆាំងអ៊ីរ៉ង់នឹងក្លាយទៅជាដំណាក់កាលដាច់ណាត់បំផុតហើយបានប្រមានទីក្រុងតេហ៍រ៉ង់ថាចំនួននឹងកាន់តែខ្លាំងក្លាប្រសិនបើមិនមានការចុះកិច្ចព្រមព្រៀងណាមួយកងឆ្មាំបដិវត្តអ៊ីរ៉ង់បានវាយបកវិញជាមួយនឹងការគម្រាមកំហែងថ្មីប្រឆាំងនឹងក្រុមហ៊ុនអាមេរិកនានានៅក្នុងតំបន់ចាប់ពីថ្ងៃពុធទី1ខែមេសាឆ្នាំ2026នេះតទៅបញ្ជីនោះមានអាជីវកម្មចំនួន18ស្ថាប័នរួមមានក្រុមហ៊ុន Microsoft ក្រុមហ៊ុន Google ក្រុមហ៊ុន Apple ក្រុមហ៊ុន Intel ក្រុមហ៊ុន IBM ក្រុមហ៊ុន Tesla និងក្រុមហ៊ុន Boeingឆ្លើយតបទៅនឹងការគម្រាមកំហែងប្រឆាំងនឹងផលប្រយោជន៍សាជីវកម្មអាមេរិកនេះមន្ត្រីសេតវិមានមួយរូបបាននិយាយថាយោធាអាមេរិកបានត្រៀមខ្លួនរួចជាស្រេចហើយដើម្បីទប់ស្កាត់រាល់ការវាយប្រហារទាំងអស់ប្រមុខមន្ទីរបញ្ចកោណលោក Hegseth បាននិយាយថាប្រធានាធិបតី Donald Trump មានបំណងចង់ធ្វើកិច្ចព្រមព្រៀងជាមួយអ៊ីរ៉ង់ដើម្បីបញ្ចប់សង្គ្រាមលោកបន្តថាការចរចាកំពុងបន្តនិងមានសន្ទុះខ្លាំងប៉ុន្តែអាមេរិកក៏ត្រៀមខ្លួនរួចជាស្រេចដើម្បីបន្តសង្គ្រាមប្រសិនបើអ៊ីរ៉ង់មិនអនុវត្តតាមហើយប៉ុន្មានថ្ងៃខាងមុខនេះនឹងជាដំណាក់កាលដាច់ខាតបំផុតហើយទូរទស្សន៍ Al Jazeera របស់កាតាបានស្រង់សម្ដីរបស់រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Abbas Araghchi ដែលបាននិយាយកាលពីថ្ងៃអង្គារថាលោកបានទទួលសារដោយផ្ទាល់ពីបេសកជនអាមេរិកលោក Steve Witkoff ប៉ុន្តែសារនោះមិនមែនមានន័យថាជាការចរចានោះទេនឹងមកការព័ត៌មានតាក់ទងនឹងខាងបណ្ដាប្រទេសអឺរ៉ុបរឿងមជ្ឈិមបូព៌ានេះដែរអឺរ៉ុបបដិសេធចំពោះប្រតិបត្តិការយោធាខ្លះរបស់អាមេរិកគណៈក្តីបារម្ភពីសង្គ្រាមអ៊ីរ៉ង់បន្តកើនឡើងយោងតាមប្រភពព័ត៌មាននាថ្ងៃអង្គារទី31ខែមីនាឆ្នាំ2026ម្សិលមិញនេះបារាំងនិងអ៊ីតាលីបានបង្ហាញជំហរប្រឆាំងនឹងប្រតិបត្តិការមួយចំនួននៃយុទ្ធនាការសឹករួមគ្នារវាងអាមេរិកនិងអ៊ីស្រាអែលលើអ៊ីរ៉ង់ស្របពេលដែលប្រធានាធិបតីអាមេរិក Donald Trump បានបន្តរិះគន់សម្ព័ន្ធមិត្ត NATO នៅអឺរ៉ុបថាมันបានជួយអ្វីសោះក្នុងសង្គ្រាមរយៈពេលជាង1ខែកន្លងមកនេះនៅអ៊ីរ៉ង់ដែលបង្ហាញឲ្យឃើញពីការបែកបាក់គ្នាកាន់តែស៊ីជម្រៅការសម្រេចចិត្តទាំងនេះកើតឡើងស្របពេលភាពតានតឹងរវាងទីក្រុង Washington និងដៃគូសំខាន់ជុំវិញបញ្ហាសង្គ្រាមហើយក្តីបារម្ភពីចំនួននៅមជ្ឈមបូព៌ាក៏កាន់តែខ្លាំងក្លាឡើងកាលពីដើមខែនេះលោក Donald Trump បានហៅសម្ព័ន្ធមិត្ត NATO ដែលមានទំនាក់ទំនងយូរអង្វែងមកហើយថាជាពួកកំសាកដោយសារខ្វះការគាំទ្រក្នុងជំរឿសនេះកាលពីថ្ងៃអង្គារលោកក៏រិះគន់ខ្លាំងផងដែរដល់បណ្ដាប្រទេសដែលមិនបានជួយក្នុងប្រតិបត្តិការវាយប្រហាររបស់អាមេរិកនិងអ៊ីស្រាអែលលោកត្រាំបានចោទបារាំងថាបានរារាំងយន្តហោះដឹកជញ្ជូនស្បៀងយោធាទៅកាន់អ៊ីស្រាអែលមិនឲ្យហោះហើរកាត់ដែនអាកាសរបស់ខ្លួនដែលលោកបានបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គម True Social ដោយក្តីមិនពេញចិត្តថាបារាំងគឺមិនផ្ដល់កិច្ចសហការទាល់តែសោះវិមានប្រធានាធិបតីបារាំងបានសម្ដែងការភ្ញាក់ផ្អើលចំពោះសារបង្ហោះនេះហើយបញ្ជាក់ថាការសម្រេចចិត្តរបស់ខ្លួនគឺស្របទៅនឹងគោលនយោបាយរបស់បារាំងចាប់តាំងពីចំនួនបានចាប់ផ្ដើមម្ល៉េះដោយឡែកប្រភពបានឲ្យដឹងថាកាលពីសប្តាហ៍មុនប្រទេសអ៊ីតាលីបានបដិសេធមិនអនុញ្ញាតឲ្យយន្តហោះយោធាអាមេរិកចុះចតនៅមូលដ្ឋានទ័ពអាកាស Sigonella នៅកោះ Sicily មុនពេលហោះហើរបន្តទៅកាន់មជ្ឈមបូព៌ាទន្ទឹមនឹងនោះអេស្ប៉ាញក៏បានការពារការសម្រេចចិត្តរបស់ខ្លួនក្នុងការបិទដែនអាកាសទាំងស្រុងចំពោះយន្តហោះអាមេរិកដែលពាក់ព័ន្ធនឹងការវាយប្រហារលើប្រទេសអ៊ីរ៉ង់ផងដែរទូរទស្សនិកជនងាកមកកាន់ការចូលរួមចំណែកពីចិននិងប៉ាគីស្ថានក្នុងបញ្ហានៅតំបន់មជ្ឈមបូព៌ាវិញចិននិងប៉ាគីស្ថានដាក់ចេញនូវផែនការ5ចំណុចនៅក្នុងការបញ្ចប់សង្គ្រាមនៅមជ្ឈមបូព៌ាចិននិងប៉ាគីស្ថានបានអំពាវនាវនៅថ្ងៃអង្គារម្សិលមិញនេះត្រូវនឹងថ្ងៃទី31ខែមីនាឆ្នាំ2026ឲ្យបញ្ចប់សង្គ្រាមនៅមជ្ឈមបូព៌ាជាបន្ទាន់និងចរចាសន្តិភាពឲ្យបានឆាប់តាមដែលអាចធ្វើទៅបានគណៈប្រទេសទាំងពីរយល់ព្រមជំរុញកិច្ចសហប្រតិបត្តិការរបស់ខ្លួនលើសង្គ្រាមអ៊ីរ៉ង់និងគូបញ្ជាក់ពីគំនិតផ្ដួចផ្ដើមរួមគ្នាសម្រាប់ការស្ដារសន្តិភាពនិងស្ថិរភាពក្នុងតំបន់ឈូងសមុទ្រនិងមជ្ឈមបូព៌ាក្រោយដំណើរទស្សនកិច្ចរបស់ប្រមុខការបរទេសប៉ាគីស្ថានលោកអ៊ីហ្សាដាបាននៅក្នុងទីក្រុងប៉េកាំងនៅក្នុងជំនួបទល់មុខគ្នាប្រមុខការបរទេសចិនលោកវ៉ាងយីបានដាក់ចេញនៅផែនការ5ចំណុចក្នុងការបញ្ចប់សង្គ្រាមនៅមជ្ឈមបូព៌ាទី1ចិននិងប៉ាគីស្ថានអំពាវនាវឲ្យមានការបញ្ឈប់អរិភាពបន្ទាន់និងកិច្ចខិតខំប្រឹងប្រែងខ្លាំងដើម្បីទប់ទល់ចំនួនកុំឲ្យរាលដាលជំនួយមនុស្សធម៌ត្រូវបានអនុញ្ញាតឲ្យទៅដល់គ្រប់តំបន់ដែលរងផលប៉ះពាល់ដោយសង្គ្រាម
ទី2ការចាប់ផ្ដើមកិច្ចចរចាសន្តិភាពឲ្យបានឆាប់តាមដែលអាចធ្វើទៅបានអធិបតេយ្យភាពបូរណភាពទឹកដីឯករាជ្យជាតិនិងសន្តិសុខរបស់អ៊ីរ៉ង់និងរដ្ឋឈូងសមុទ្រគួរតែត្រូវបានការពារការសន្ទនានិងការទូតគឺជាជំរើសតែមួយគត់ដែលអាចអនុវត្តបានដើម្បីដោះស្រាយជម្លោះចិននិងប៉ាគីស្ថានគាំទ្រភាគីពាក់ព័ន្ធក្នុងការផ្ដួចផ្ដើមកិច្ចចរចាដោយភាគីទាំងអស់បដិញ្ញាដោះស្រាយជម្លោះដោយសន្តិវិធីនិងជៀសវាងការប្រើប្រាស់ឬការគំរាមកំហែងនៃការប្រើប្រាស់កម្លាំងក្នុងអំឡុងពេលកិច្ចចរចាសន្តិភាពទី3ការធានាសន្តិសុខនៃគោលដៅមិនមែនយោធាគោលការណ៍នៃការការពារជនស៊ីវិលក្នុងជម្លោះយោធាគួរតែត្រូវបានគោរពចិននិងប៉ាគីស្ថានអំពាវនាវឲ្យភាគីនានានៃជម្លោះបញ្ឈប់ការវាយប្រហារលើជនស៊ីវិលនិងគោលដៅមិនមែនយោធាបន្ទាន់ហើយប្រកាន់ខ្ជាប់ឲ្យបានពេញលេញនៅច្បាប់មនុស្សធម៌អន្តរជាតិនិងបញ្ឈប់ការវាយប្រហារហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗរួមទាំងហេដ្ឋារចនាសម្ព័ន្ធធម្មពលរោងចក្របន្សុទ្ធទឹកនិងរោងចក្រធម្មពលនិងហេដ្ឋារចនាសម្ព័ន្ធនុយក្លេអ៊ែរដោយសន្តិវិធីដូចជារោងចក្រធម្មពលនុយក្លេអ៊ែរជាដើមទី4សន្តិសុខនៃផ្លូវដឹកជញ្ជូនច្រកសមុទ្រហូមូសរួមជាមួយនឹងដែនទឹកជាប់គ្នាគឺជាផ្លូវដឹកជញ្ជូនសកលដ៏សំខាន់សម្រាប់ទំនិញនិងធម្មពលចិននិងប៉ាគីស្ថានអំពាវនាវដល់ភាគីនានាឲ្យការពារសន្តិសុខរបស់នាវានិងសមាជិកនាវិកដែលជាប់នៅក្នុងសមុទ្រហូមូសអនុញ្ញាតឲ្យនាវាស៊ីវិលនិងនាវាពាណិជ្ជកម្មឆ្លងកាត់ជាអតិភិបនិងសុវត្ថិភាពនិងស្ដារការឆ្លងកាត់ធម្មតាឡើងវិញតាមរយៈច្រកសមុទ្រឲ្យបានឆាប់តាមដែលអាចធ្វើទៅបានចំណុចទី5អតិភិបនៃធម្មនុញ្ញអង្គការសហប្រជាជាតិចិននិងប៉ាគីស្ថានអំពាវនាវឲ្យមានកិច្ចប្រឹងប្រែងដើម្បីអនុវត្តពហុភាគីនិយមពិតប្រាកដដើម្បីពង្រឹងអធិភាពរបស់អង្គការសហប្រជាជាតិរួមគ្នានិងគាំទ្រដល់ការបញ្ចប់កិច្ចព្រមព្រៀងសម្រាប់ការបង្កើតក្របខ័ណ្ឌសន្តិភាពដ៏ទូលំទូលាយនិងសម្រេចបាននូវសន្តិភាពយូរអង្វែងដោយផ្អែកលើគោលបំណងនិងគោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិ